យប្រិយមិត្តរបស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូថ្ងៃនេះផងដែរនាងខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាឲ្យដឹងពីលក្ខណៈពិសេសរបស់ទូទឹកកកម៉ាក ELEECTROLUX ប្រភេទទ្វារ2កកខាងលើនិងត្រចៀកខាងក្រោមដែលមានទំហំលីត្រ256លីត្រនិងមានលេខសម្គាល់ ETB2802J-A អញ្ចឹងចង់ដឹងថាតើមានអ្វីខ្លះទៅតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាទូទឹកកកអេឡិចត្រូឡាក់មួយនេះក៏មិនខុសពីទូទឹកកកអេឡិចត្រូឡាក់ដទៃទៀតដែរគឺមានមុខងារ inverter ជួយសន្សំសំចៃភ្លើងបានកាន់តែច្រើនជាងមុនបន្ថែមទៀតជាមួយនឹងមុខងារថែសៀលគឺជាប្រអប់ដែលមានមុខងារថែរក្សាត្រីសាច់ឲ្យនៅស្រស់បានយូរនិងមានសំណើមបានរហូតដល់រយៈពេល7ថ្ងៃក្នុងកម្រិត12អង្សាសេទូទឹកកកមួយនេះក៏មានមុខងារថែសកាតដែលជាមុខងារមួយដែលជួយកម្ចាត់មេរោគបាក់តេរីនិងក្លិនមិនល្អនៅក្នុងទូទឹកកកបានរហូតដល់ 99.9% ចំពោះប្រអប់សម្រាប់ដាក់បន្លែផ្លែឈើគឺមានមុខងារមួយជួយថែរក្សាបន្លែផ្លែឈើរបស់លោកអ្នកឲ្យនៅស្រស់បានយូរជាមួយនឹងមុខងារថែស្លឹកបានផងដែរដូចនេះប្រសិនបើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ជាមួយនឹងទូទឹកកកមួយនេះបងប្អូនអាចរកទិញបាននៅក្នុងក្រុមហ៊ុន Sunsimexco គ្រប់សាខាទាំងអស់សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀត